ើក្បែរបងបែដងអូលួចមានអ្នកស៊ីអាយណូលេរេរអីគេទៀតតែមតៅយីចិត្តធ្វើទៅបងប្អូនអើយស្រែតិចតូចអូតែមួយមហាគេមិនបានទេស្រុកខ្ញុំហ៎តែមួយ10អាអីអាអោះនៅក្បែរបងបែដងអូលួចមានអ្នកស៊ីតែបងប្អូនចេះឆ្ងល់ចុះអាចារ្យក្តាប់មានស្រូវច្រូតរហូតមើលស្រែបងប្អូនដល់ពីរជុំអស់ហើយស្រែតូចតូចបន្តែយើងជិលបោទៅបោមក